បញ្ហ you nah ាត្រូវតែមានដំណោះស្រាយអ៊ុយក្រែនថាកិច្ចចរចាជុំទី4ជាមួយរុស្ស៊ីនឹងបដោតទៅលើបទឈប់បាញ់និងការដកកងទ័ពចេញបងប្អូនជាទីគោរពរាប់អានប្រទេសអ៊ុយក្រែននៅពេលថ្មីៗនេះបានចរចាជាមួយនឹងរុស្ស៊ីទៀតហើយដើម្បីបញ្ចប់ជម្លោះជាពិសេសបទឈប់បាញ់ដែលបអង្គការធ្វើឲ្យមានវិនេយកម្មនឹងបញ្ហាធ្ងន់ធ្ងរដល់ប្រជាជនប្រព័ន្ធជាមួយនឹងអ៊ុយក្រែន នៅពេលថ្មីថ្មីនេះកម្ពុជាតែខ្លាចទៅជាប្រធានបតយ៉ាងក្តៅកគងបន្ទាប់ពីរុស្ស៊ីបានចាត់ការដាក់មួយជើងយ៉ាងធំដោយមូលហេតុដោយខឹងអ៊ុយក្រែនហ្នឹងគឺចូលរួមជាមួយនឹងអង្គការ NATO នឹងមិនត្រឹមតែបំណងដែលរុស្ស៊ីមានបំណងធំបំផុតនោះគឺចង់ឲ្យអ៊ុយក្រែនរុះរើរដ្ឋធម្មនុញ្ញដាក់រដ្ឋរបស់ខ្លួនជារដ្ឋអឯករាជកិច្ចការ ចូលចារជុំទី4រវាងអ៊ុយក្រែននិងរុស្ស៊ីដែលក្រុងនឹងធ្វើឡើងនៅក្នុងថ្ងៃច័ន្ទនេះនឹងផ្តោតគោលការណ៍សំខាន់ទៅលើការសម្ង្រែងបាននៅបត់ឈប់បាញ់នឹងការដកកងទ័ពនិងការធានាសន្តិសុខសម្រាប់អ៊ុយក្រែននេះបើយោងទៅតាមមន្ត្រីចូលចារអ៊ុយក្រែនម្នាក់ដែលដកស្រង់ចេញពីការផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន Reuters នៅក្នុងថ្ងៃច័ន្ទទី14ខែមីនាឆ្នាំ2022 នៅក្នុងវីដេអូដែលបានបង្ហាញនៅលើបណ្ដាញទំនាក់ទំនងសង្គមនឹងមន្ត្រីចរចាអ៊ុយក្រែនលោកមីខៃឡូពូដុលយ៉ាលោកក៏បានបញ្ជាក់ដែលការបញ្ជាក់ចំហរបស់អ៊ុយក្រែននឹងមិនផ្លាស់ប្ដូរទេពាក់ព័ន្ធជាមួយនឹងការតស៊ូឲ្យមានบทឈប់បាញ់ជាមុនសិនមុននឹងមានកិច្ចពិភាក្សាស្ដីអំពីទំនាក់ទំនងនៅក្នុងថ្ងៃអនាគត លោកបន្ថែមនៅក្នុងដូច្នេះថាកិច្ចចចាចុំទី4នឹងផ្ដោតទៅលើសន្តិសងនឹងសន្តិភាពនឹងបដឈប់បាញ់នឹងការដកកងទ័ពរុស្ស៊ីចេញជាបន្តនឹងការធានានៅសន្តិសងសម្រាប់អ៊ុយក្រែនគូបញ្ជាក់ផងដែរថារុស្ស៊ីបានបដិសេធតែខ្លួនមិនបានបើកប្រតិបត្តិការវាយប្រហារដោយមានគោលដៅលើជនស៊ីវិលនោះទេ អាយហៅថាសង្គ្រាមរបស់ខ្លួននៅអ៊ុយក្រែនថាជាប្រតិបត្តិការយោធាពិសេសនិងសំដៅទៅលើការផ្ដួលរលំរបបយោធាអ៊ុយក្រែននិងគំនិតណាស៊ីនៅក្នុងប្រទេសអ៊ុយក្រែនប៉ុន្តែអ៊ុយក្រែននិងសម្ព័ន្ធមិត្តលោកខាងលិចបានចោទដូច្នេះវាគ្រាន់តែជាលេសដើម្បីប្រកាសសង្គ្រាមតែប៉ុណ្ណោះការលើកឡើងរបស់រុស្ស៊ី ស្របពេលដែលមានការចរចាជុំទី4នេះប៉ុន្តែมันទៅទัวបានផលិតផលគួរឲកត់សម្គាល់ណាស់មួយណឡាយទេដូច្នោះព័ត៌មាននេះមានប្រណាំងដើម្បីទូតបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ subscribe នឹង like ខ្ញុំបាទសូមអរគុណនិងសូមគោរពលា